បាទជំរាបសួរលោកគ្រូខ្ញុំបានឈ្មោះម៉ឹងសមេតខ្ញុំមកពីក្រុម SU 5ហើយថ្ងៃនេះផងដែរខ្ញុំមកធ្វើការងារ Final 3ដែលនិយាយពី PIP អញ្ចឹងសម្រាប់ requirement ដំបូងឡើយគឺខ្ញុំត្រូវសូរ username អញ្ចឹងដើម្បីសូរ username អញ្ចឹងខ្ញុំ connect ទៅ SSH រួចហើយអញ្ចឹងសូរ username គឺ3ពាក្យថា who am I អញ្ចឹងវានឹងចេញមកបាទចេញមកឈ្មោះម៉ឹងសមេតគឺជា username របស់ខ្ញុំហើយបន្ទាប់មកទៀតគឺសូរ list និងថាស3 line អញ្ចឹងដំបូងឡើយគឺខ្ញុំសូរ list ទាំងអស់ដែលខ្ញុំមានអញ្ចឹង list ទាំងអស់ដែលខ្ញុំមាននេះគឺមានប៉ុណ្ណឹងឯងអញ្ចឹងខ្ញុំសូរ3 line ចង់បានតែ3បន្ទាត់ខាងលើអញ្ចឹងខ្ញុំប្រើ comment ls head ហើយដាស់3អញ្ចឹងយកតែ3 line ខាងលើទេអញ្ចឹងសូរមកមាន3 line ខាងលើដែលខ្ញុំបានដែលមាននៅក្នុង folder របស់ខ្ញុំនឹងហើយសម្រាប់ចំណុចទី3គឺ create file and write many line then take 3 line to show in terminal អញ្ចឹងដំបូងឡើងគឺខ្ញុំប្រើ touch បង្កើតTXT មួយfile TXT មួយដើម្បីទៅសរសេរនៅក្នុងនឹងអញ្ចឹងលោកគ្រូអញ្ចឹងខ្ញុំប្រើ touch made SU 5ដើម្បីទៅអញ្ចឹងបន្ទាប់មកខ្ញុំក៏ nano file ហ្នឹងដើម្បីចូលទៅសរសេរនៅក្នុងTXT ហ្នឹងអញ្ចឹងខ្ញុំ nano ទៅ made su5.txt ហ្នឹងបន្ទាប់មកខ្ញុំអាចសរសេរនៅក្នុងនឹងបានហើយអញ្ចឹងគឺដំបូងឡើងខ្ញុំសរសេរពាក្យ welcome to SU5 បន្ទាប់មកខ្ញុំនឹងឲ្យ clear តទៅគឺ subject ដែលខ្ញុំរៀនគឺដំបូងគឺអង់គ្លេស ing បន្ទាប់មក MIS ហើយបន្ទាប់មកទៀតគឺ SA ហើយបន្ទាប់មកទៀតគឺ Linux ហើយបន្ទាប់មកទៀតគឺ WP ហើយបន្ទាប់មកទៀតគឺ Java ចឹងខ្ញុំសរសេរប៉ុណ្ណឹងហើយបន្ទាប់មកខ្ញុំ save file ហើយខ្ញុំនឹងសូរខ្ញុំនឹងវាយ comment ដើម្បីសូរ3 line ខាងលើដែលខ្ញុំបានសរសេរហ្នឹងលោកអញ្ចឹងសម្រាប់ comment គឺខ្ញុំ cut ទៅរកដើម្បីទៅមើល file ហ្នឹងអញ្ចឹងខ្ញុំ cut ទៅមើលទាំងអស់គឺចេញមក welcome to SU5 ing អញ្ចឹងមកបន្ទាប់មកខ្ញុំនឹងសូរតែ3 line ដែល3 line ខាងលើដែល welcome to SU5 នឹង ing MIS ទៅប៉ុណ្្នឹងទេតែខ្ញុំបានសរសេរអញ្ចឹងខ្ញុំ cut ទៅបន្ទាប់មកខ្ញុំវាយ folder TXT ដែលខ្ញុំបានសរសេរនៅក្នុងហ្នឹង made su5.txt បន្ទាប់មក head nl and head ដក3 line អញ្ចឹងខ្ញុំអាចសូរតែ3 line ដែរត្រូវការនឹងតែប៉ុណ្្នឹងទេអរគុណលោកគ្រូបាទជំរាបសួរលោកគ្រូខ្ញុំបានឈ្មោះម៉ឹងសមេតខ្ញុំមកពីក្រុម SU5
hay thay này còn đang mình màធ្វើការងារ final 3 ដែលនិយាយពីភាពចឹងសម្រាប់ requirement ដំបូងឡើយគឺខ្ញុំត្រូវសូរ username ចឹងដើម្បីសូរ username ចឹងខ្ញុំ connect ទៅ SSH រួចហើយចឹងសូរ username គឺ3ពាក្យថា HMI ចឹងវានឹងចេញមកបាទចេញមកឈ្មោះមើលសម្រាប់គឺជា username របស់ខ្ញុំហើយបន្ទាប់មកទៀតគឺសូរ list និងថាស3 line ចឹងដំបូងឡើយគឺខ្ញុំសូរ list ទាំងអស់ដែលខ្ញុំមានចឹង list ទាំងអស់ដែលខ្ញុំមាននេះគឺមានប៉ុណ្្នឹងឯងចឹងខ្ញុំសូរ3 line ចង់បានតែ3បន្ទាត់ខាងលើចឹងខ្ញុំប្រើ comment ls head ហើយដាស់3ចឹងយកតែ3 line ខាងលើទេចឹងសូរមកមាន3 line ខាងលើដែលខ្ញុំបានដែលមាននៅក្នុង folder របស់ខ្ញុំនឹងគ្រូហើយសម្រាប់ចំណុចទី3គឺ create file and write many line then take 3 line to show in terminal ចឹងដំបូងឡើងគឺខ្ញុំប្រើ touch បង្កើតTXT មួយfile TXT មួយដើម្បីទៅសរសេរនៅក្នុងនឹងចឹងលោកគ្រូចឹងខ្ញុំប្រើ touch made SU5 ដើម្បីទៅចឹងបន្ទាប់មកខ្ញុំក៏ nano file ហ្នឹងដើម្បីចូលទៅសរសេរនៅក្នុងTXT ហ្នឹងចឹងខ្ញុំ nano ទៅ made SU5.txt ហ្នឹងបន្ទាប់មកខ្ញុំអាចសរសេរនៅក្នុងនឹងបានហើយចឹងគឺដំបូងឡើងខ្ញុំសរសេរពាក្យ welcome to SU5 បន្ទាប់មកខ្ញុំនឹងឲ្យ clear តទៅគឺ subject ដែលខ្ញុំរៀនគឺដំបូងគឺអង់គ្លេស NG បន្ទាប់មក MIS ហើយបន្ទាប់មកទៀតគឺSA ហើយបន្ទាប់មកទៀតគឺLinux ហើយបន្ទាប់មកទៀតគឺ WP ហើយបន្ទាប់មកទៀតគឺ Javaចឹងខ្ញុំសរសេរប៉ុណ្ណឹងហើយបន្ទាប់មកខ្ញុំ save file ហើយខ្ញុំនឹងសូរខ្ញុំនឹងវាយ comment ដើម្បីសូរ3 line ខាងលើដែលខ្ញុំបានសរសេរហ្នឹងលោកចឹងសម្រាប់ comment គឺខ្ញុំ cut ទៅរកដើម្បីទៅមើល file ហ្នឹងចឹងខ្ញុំ cut ទៅមើលទាំងអស់គឺចេញមក welcome to SU5 NJ ចឹងមកបន្ទាប់មកខ្ញុំនឹងសូរតែ3 line ដែល3 line ខាងលើដែល welcome to SU5 នឹង NJ MIS ទៅប៉ុណ្្នឹងទេតែខ្ញុំបានសរសេរចឹងខ្ញុំ cut ទៅបន្ទាប់មកខ្ញុំវាយ folder TXT ដែលខ្ញុំបានសរសេរនៅក្នុងហ្នឹងmade SU5.txt បន្ទាប់មក head nl and head ដក3 line ចឹងខ្ញុំអាចសូរតែ3 line ដែរត្រូវការហ្នឹងតែប៉ុណ្្នឹងទេអរគុណលោកគ្រូ
được sựรู้những bạn mangសម័យមកពីក្រុង Azure Prime អញ្ចឹងសម្រាប់នៅនេះផងដែរខ្ញុំនឹងមកធ្វើពីមេរៀនFinal 5និយាយពី UFW អញ្ចឹងសម្រាប់ដំបូងឡើយគឺត្រូវទៅមើលថាពិនិត្យស្ថានភាព Firewall នៅក្នុង UFW របស់យើងអញ្ចឹងដើម្បីចូលទៅបើកនៅ UFW ដើម្បីចូលពិនិត្យគឺយើងត្រូវវាយពាក្យ sudo UFW status អូខេអញ្ចឹងសម្រាប់UFW របស់ខ្ញុំគឺបើករួចហើយ active អញ្ចឹងបើសិនជាអត់ active ទេគឺយើងវាយពាក្យ sudo UFW enable អញ្ចឹងខ្ញុំ active រួចហើយអញ្ចឹងខ្ញុំអត់ត្រូវការ enable ទៀតទេអញ្ចឹងសម្រាប់stature និង enable របស់ខ្ញុំគឺបើករួចហើយអស់ហើយអញ្ចឹងសម្រាប់disable គឺអត់ឲ្យធ្វើទេអញ្ចឹងបន្ទាប់មកខ្ញុំ allow port របស់វាអញ្ចឹងសម្រាប់ការ allow port គឺយើងវាយពាក្យ sudo usw allow អញ្ចឹងយើងចូលទៅកាន់ IP6 គឺ443ដែលលោកគ្រូបានប្រាប់ហ្នឹងគឺ allow ទៅ IP6 ហ្នឹងឯងអញ្ចឹងគឺយើង add allow IP6 ចូលហើយអញ្ចឹងបន្ទាប់មកគឺយើងទៅមើលថានៅក្នុងហ្នឹងទៅ check នៅក្នុងUSW របស់យើងសិន sudo USW status ដើម្បីទៅ check មើលហើយបានបើកអញ្ចឹងយើងបានបើកហើយ IP6 របស់យើងនៅក្នុង port 443អញ្ចឹងបន្ទាប់មកចំណុចបន្ទាប់គឺត្រូវ deny អញ្ចឹងគឺយើងទៅ deny port មួយហ្នឹងអញ្ចឹងយើងវាយ command sudo usw deny port អញ្ចឹងយើងវាយ port 443ហ្នឹងទៅអញ្ចឹងខ្ញុំបាន deny port ហ្នឹងរួចហើយយើងចូលទៅ check មើលហើយនៅក្នុង status របស់យើង sudo usw status អញ្ចឹងយើង deny port ហ្នឹងរួចហើយport 443 IP6 ហ្នឹងបន្ទាប់មកចំណុចបន្ទាប់គឺsudo usw delete rule ហ្នឹងគឺលោកគ្រូអត់តម្រូវឲ្យធ្វើទេអញ្ចឹងបន្ទាប់មកគឺយើងចូលទៅ reset ចូលទៅ reset នៅក្នុងទៅ reset ដើម្បីទៅស្ថានភាពដើមទៅ default របស់វាតាំងពីដើមមកគឺunactive ហ្នឹងអញ្ចឹងយើងវាយ sudo usw reset sorry reset អញ្ចឹងយើង yes មកអូខេអញ្ចឹងយើង reset ហើយយើងទៅ check មើលsudo usw status អូខេយើង inactive អញ្ចឹងមានន័យថាយើងបាន reset ទៅ default របស់វាដើមមកគឺinactive អញ្ចឹងយើងចូលទៅបើកវិញsudo usw enableអូខេ yes អញ្ចឹងយើងបាន enable ហើយបន្ទាប់មកយើងទៅចូលទៅ check មើល UFW status ដើម្បី check មើលអញ្ចឹងយើង active ហើយយើង active ទាំងអស់ហើយអូខេ
តបមកគេយើងទៅ allow port របស់នេះ port របស់ ASX ដើម្បីយកមកប្រើវិញព្រោះយើងបានទៅ default ដើមគេយើងបិទអស់ហើយអញ្ចឹងយើងទៅ allow port ASX របស់យើងគឺ port ទី22នេះអញ្ចឹងយើងទៅបើកវិញមកគឺយើងទៅ sudo ufw allow អញ្ចឹងយើងវាយទៅ port 22បើកវិញអូខេអញ្ចឹងបើកវិញអស់ហើយបន្ទាប់មកយើង check sudo ufw status ដើម្បី check មើលអញ្ចឹងគឺយើងបាន allow port 22នឹងមកវិញដូចដើមវិញអូខេអញ្ចឹងបន្ទាប់មកយើង reload អញ្ចឹងយើង allow ហើយដើម្បីឲ្យវាទៅបើកអាចដំណើរការអាចយើង remote ចូល ASX បានវិញដូចធម្មតាបន្ទាប់មកចំណុចបន្ទាប់គឺយើង reload មកវិញមកដើម្បីដូចជា restart ម៉ាស៊ីនរបស់វាអញ្ចឹងយើងប្រើ sudo ufw reload មកវិញអូខេអញ្ចឹងយើង reload រួចហើយអញ្ចឹងយើងឲ្យ sudo ufw status ដើម្បីពិនិត្យអញ្ចឹងសម្រាប់ចំណុចនោះគឺមានប៉ុណ្ណឹងអរគុណគ្រូជំរាបសួរលោកគ្រូខ្ញុំបាទឈ្មោះមកសម្រាប់មកពីក្រុម SU5 ហើយថ្ងៃនេះខ្ញុំដែរខ្ញុំធ្វើវីដេអូអំពី redirection output នៅក្នុង server របស់ Linux ចឹងដំបូងគឺខ្ញុំជុំទៅសូ file ទាំងអស់ចឹង file ទាំងអស់របស់ខ្ញុំមានប៉ុណ្ណឹងបន្ទាប់មកខ្ញុំបង្កើត folder មួយដែលវាពាក្យថា mkdir ហើយ file មួយឈ្មោះ main បន្ទាប់មកខ្ញុំ cd ទៅរក folder របស់ main ហ្នឹងហើយបន្ទាប់មកខ្ញុំក៏ថតបង្កើតfile TXT SU5 មួយនៅក្នុង folder map ហ្នឹងហើយបន្ទាប់មកទៀតខ្ញុំចូលទៅក្នុង file TXT របស់ map ហ្នឹងបន្ទាប់មកខ្ញុំចូលទៅក្នុង file ខ្ញុំ ls is tc ហើយសញ្ញាតូចជាងទៅរក su5.txt ហ្នឹងតោះមកខ្ញុំខេតទៅមើល file configure នៅក្នុង su5 sorry លោកគ្រូខ្ញុំខុសជាងខ្ញុំខិតម្ដងទៀត su5.txt ចឹងនេះជា file configure ទាំងអស់នៅក្នុងហ្នឹងតោះមកខ្ញុំ ls ទៅក្នុង file txt ហើយតោះមកខ្ញុំក៏ move direction file បន្ថែមពីលើដោយដាក់សញ្ញាតូចជាង2ហ្នឹង2ដងដោយសារយើងmove ទៅ direct ទៅម្ដងហើយចឹងយើង direct ទៅម្ដងទៀតដើម្បីឃើញ file នឹងច្រើនជាងមុនចឹងខ្ញុំដាក់សញ្ញាតូចជាង2ចឹងខ្ញុំ redirect ទៅ file su5.txt ម្ដងទៀតដើម្បីឲ្យ file ឃើញច្រើនជាងមុនខ្ញុំក៏ cat ទៅរក su5.txt ម្ដងទៀតដើម្បីទៅសូ file ហ្នឹងអញ្ចឹងនេះជា file ដែលខ្ញុំបានredirect មកអញ្ចឹងឃើញច្រើន
សម្រាប់វីដេអូនេះមានតែប៉ុណ្ណឹងអរគុណចឹងសម្រាប់ដំបូងឡើយគឺខ្ញុំចូលទៅកាន់សម្រាប់ AWS បន្ទាប់មកនេះជាការងារដែលគ្រូដាក់ឲ្យធ្វើខ្ញុំចូលទៅកាន់ដើម្បីរកពាក្យថា EC2 ហើយបន្ទាប់មកទៀតខ្ញុំចូលទៅកាន់ dashboard ទៅពាក្យ instant running បន្ទាប់មកខ្ញុំឡើង instant មកហើយយកទៅសំទោសខ្ញុំទៅបង្កើត server ឈ្មោះរបស់ server សិនចឹងខ្ញុំដាក់ make remote ចឹងបន្ទាប់មកខ្ញុំវាយ make remote ហើយខ្ញុំយកបន្ទូបន្ទាប់មកខ្ញុំទៅជ្រើសរើសយកតូចជាងគេដល់លោកខ្ញុំយកនោះបន្ទាប់មកខ្ញុំទៅបង្កើតហើយ exchange គឺយក default បន្ទាប់ខ្ញុំទៅបង្កើត key pair ខ្ញុំ create key pair មកបន្ទាប់មកខ្ញុំដាក់ឈ្មោះkey pair នោះ sorry លោកគ្រូឆ្លងអញ្ចឹងខ្ញុំដាក់key pair ឈ្មោះ Mengsamed remote តោះមកខ្ញុំ create key pair អញ្ចឹងវាចូលមកហើយតោះមកខ្ញុំ copy ដាក់ទៅលើ desktop ដើម្បីងាយស្រួលខ្ញុំដាក់លើ desktop បន្ទាប់មកចូលទៅមក join វាឲ្យដើរជួយឆ្លើយចឹងឃើញថាវាដើរហើយ frame ភាសាទៀតខេដើរហើយចឹងខ្ញុំទៅចូលទៅកាន់បន្ទាប់
Chẳng bắt đầu với đà hơi nhưng cho tất cả instant bắt đầu mau connect nếu chỉ số gọi là dân tờ connect tụi mau nhưng cho tất cả tụi mau nhưng cho tất cả ở từ mở phá chứng lý phá từ mối nhóm đến này và thái cho những tất cả và phá một từ từ thành cám cho những chênh một tất cả phá mỗi nó trong những bài comment chênh một buồn rối hay những từ đó phá cho một của nhóm nó trong interval tụi nó nhóm copy số ai đã chỗ đầm ấy connect với việc yes chẳng giờ ban chỗ rồi hỏi chẳng nhưng chỗ tụ với command hồn ai chẳng bị chết thá giờ ban connect chỗ số ai dù tụ rồi chẳng tụi nó nhóm cho tất cả hồn một ý từ PWD đầm ấy tụ ok chẳng bắt đầu máu cứ ở intro update vì mùi xanh chẳng update rồi hơi nhưng từ upgrade một độ chẳng giúp upgrade vì mùi tiết upgrade mùi tiết máu chẳng khăn hạ upgrade hai chứng dùng từ mở version 3 sân chẳng dùng vậy bị thật 3 độ đa version chẳng ok version 3 của dưỡng cái toàn miền thì chẳng dùng tất cả từ install 3 sân chẳng dùng số đủ apt install 3 ok độ hai độ bảy yes cho tụi chẳng ok hơi tụi máu dùng clear môi xanh hay dùng từ mở pha tri vào dân ok chẳng tri vào dân cứ ok ha chẳng từ bốn cứ dùng từ vào cả âm khí địa pha xong xong mới xong xong bị buồn chẳng độ xong xong mới xong xong bị xong xong với xong buồn chẳng hại hơi ok chẳng dùng tri tất cả mở pha vào dân chẳng ok đi chụp pha là những bạn bậc cả tăng buồn chẳng bắt đầu mất đi nano tất cả thầy chẳng control O tổng nó thay đổi cái trả chân ok chẳng khai tổng control O thay trả chân
សេរុខាងបន្ទុកមកទៀត ls ទៅថៃចឹងប្រមបន្ទុកមកខ្ញុំទៅថា file
ជំរាបសួរលោកគ្រូខ្ញុំបានឈ្មោះមកសម្រាប់មកពីក្រុម SU5 ថ្ងៃនេះផងដែរខ្ញុំមកធ្វើវីដេអូ record អំពី FPT server អញ្ចឹងសម្រាប់ដំបូងឡើយគឺខ្ញុំទៅចូលក្នុង AWS បន្ទាប់មកស្វែងរក security group ហើយខ្ញុំcreate security group មួយមកបន្ទាប់ខ្ញុំដាក់ឈ្មោះ group server ហ្នឹងដាក់ថា FPT server security ចឹងទៅមកទៀតដាក់ description គឺដាក់ for learning ចឹងទៅមកទៀតខ្ញុំ create script security group ហ្នឹងមកចូលមកអូខេចឹងបានហើយទៅមកទៀតខ្ញុំទៅក្នុង instance ដើម្បី launch instance មួយទៀតមកគឺដាក់ថា FPT server test ចឹងខ្ញុំយកUbuntu ហើយបន្ទាប់មកយកដូចដើមដូចយើងបង្កើតមុនចឹងហើយបន្ទាប់មកខ្ញុំបង្កើត key pair មួយ key pair ហ្នឹងខ្ញុំដាក់ឈ្មោះថា FTP server testing ចឹងដក clear ទេបន្ទាប់មក create key pair មកហើយយើង copy key pair ហ្នឹងយកទៅដាក់ desktop ឲ្យហើយដើម្បីងាយស្រួលរកចឹងយកដាក់ក្នុង desktop មកខ្ញុំចូលទៅក្នុង AWS វិញខ្ញុំselect គ្រប់របស់វាអញ្ចឹងខ្ញុំរើសគ្រប់ដែលយើងបានបង្កើតមុនហ្នឹងគឺ FPT server security នេះបន្ទាប់មកខ្ញុំយក 20G អូខេអញ្ចឹងយើង default ទាំងអស់ទៅក្រៅពីហ្នឹងគឺយើង launch instance មកទៅមក instance យកទៅ instance ចឹងវាដើរហើយតើខ្ញុំទៅចូលទៅកែនៅក្នុង security group បន្តិចសិនចឹងមួយនេះចឹងចូលទៅកែវាខ្ញុំ edit មកទៅមក add rule ចឹងយើងយកនេះមកទៅមកបន្ទាប់មកយើង save rule ឡើងមកហើយបន្ទាប់មកទៀតគឺយើងចូលទៅកាន់ instance បន្ទាប់មកចូលទៅកាន់ហើយយើងបានបង្កើតវិញបន្ទាប់មកចូលទៅ client ហើយបន្ទាប់មកយើង CD ទៅរក desktop របស់យើងមកហើយបន្ទាប់មកយើង LS ទៅរក file ដែលយើងបាន copy ដាក់មុនហ្នឹងនៅលើ desktop ហ្នឹង FPT server នេះឯងtesting អញ្ចឹងយើងchange mode ទៅកាន់ file មួយហ្នឹងមកchange mode 400ទៅមក FTP server ចុច tab មកទៅមកយើង enter ហើយយើងចូលទៅ copy file មក copy comment យកមកដាក់មក
enter មកចឹងយើង yes មួយមក sorry យើង yes មួយមកអូខេចឹងយើង connect បានហើយចឹងយើងហៅ MI ទៅសួរមួយចឹងយកបន្ទោត្រូវហើយបន្ទោមកខ្ញុំចូលទៅកាន់ directory home របស់វាមួយមក pwd sorry ច្រឡំ pdw pwd អូខេចឹងយើងនៅក្នុង home របស់បន្ទោហ្នឹងបន្ទាប់មកយើងសួរទៅ update វាមួយមក update សិនរបស់វាមួយចាំបន្តិចបន្ទាប់មកយើងupgrade វាមួយទៀតមកចឹងយើងសួរទូវិធី upgrade មួយទៀតមក yes អូខេហើយចឹងចាំតិចទៅពង upgrade អូខេចឹងយើង upgrade ហើយរួចហើយខ្ញុំចូលបន្ទាប់ទៀតខ្ញុំ sudo apt បង្កើតដើម្បី install vsf tpd ចឹងយើង enter មក that's yeah ហើយទៅអូខេចឹង install vsftp រួចហើយអូខេចឹងយើង cd ទៅកាន់ etc ដើម្បីមើល file direct ទៅកាន់ file មនុស្សតមកយើង sorry ចឹងយើង ls តមកអត់ទេ sorry យើង ls ចឹងបន្ទាប់ពីយើងបង្កើត file និង install file vsftp ហើយយើងក៏ចូលទៅ backup file នឹងទុកចឹងយើងខុសកន្លែង os ចឹង vs ftpd vs ហើយ enter មកបន្ទាប់មកយើងls ទៅរក -lx ទៅមើល file ហើយ click មកចឹងយើងមានអស់ហើយបន្ទាប់មកទៀតគឺយើងចូលទៅកែ file ខ្លះចឹងខ្ញុំកែឲ្យអស់ហើយសម្រាប់ file ទាំងអស់ហ្នឹងបន្ទាប់មកខ្ញុំ control យើងមើលហើយកែអស់ហើយចឹង control o enter បន្ទាប់មក control ដើម្បីចាក់ចេញចឹងរួចហើយអស់ហើយយើងធ្វើការrestart
sudo system restart មួយមកចឹងយើង sudo system ctl status ដើម្បីមើលវាចឹងយើង enable ឲ្យអស់ហើយអូខេចឹងយើងទៅរក file Sela របស់យើងបន្ទាប់មកយើងចុះ file manager យើង create new site បន្ទាប់មកយក SSH file port យើងទៅ copy port របស់វាមក port IP អូខេ copy ដាក់ចូលទៅបន្ទាប់មក user យើងដាក់ Ubuntu ហើយយើងទៅរក sorry ចឹងយើង keep file បន្ទាប់មកយើងទៅរក file ពីមុនហ្នឹងមកដែលយើងបានអូខេនេះចឹង open អូខេបន្ទាប់មកយើងចូលទៅវិញ site connect ចឹងចាំតិចអូខេយើង connect បានហើយបន្ទាប់មកខ្ញុំចូលទៅបង្កើត directory file នៅក្នុងជំទង់នោះមួយយើងដាក់ថា ATP client ATP client មកហើយបន្ទាប់មកយើងអូខេមកហើយបន្ទាប់មកយើងទៅបង្កើត directory មួយទៀតនៅក្នុង ATP client ទៅ THT ច្រឡំ directory ហ្នឹងអញ្ចឹងយើងបង្កើត directory មួយទៀតដែល testing .tt តើមកយើងអូខេមកហើយយើងចូលទៅកាន់ Git bus របស់យើងវិញយើងមក ls ft client របស់យើងតើមកយើង cd ទៅរក ft client មក ft client enter អូខេយើងចូលហើយបន្ទាប់មកយើងបន្ទាប់មកយើងសាកតេស្តទៅ nano ដើម្បី save នៅក្នុងនោះអញ្ចឹងយើង nano មក .testing .txt អូខេ enter មក ចឹងខ្ញុំឲ្យcheck ក្នុងនោះមួយដាក់ welcome to Azure 5ទៅមកខ្ញុំទៅ control O ដើម្បី save enter ហើយ control ដើម្បីចាក់ចេញអូខេចឹងយើងខាត់ទៅមើល file របស់យើងមក អូខេ testing customer .txt sorry ច្រឡំខុសចឹងខ្ញុំសេខាងលើខុសចឹងថែមអាយនេះទៀតមកថែមអាយនៅខាងមុខអូខេចឹងយើងបានហើយសម្រាប់មេរៀននេះក៏មានតែប៉ុណ្ណឹងអរគុណគ្រូ